បាទសួស្វាគមន៍អ្នកទាំងអស់គ្នាមកកាន់ channel រៀន IT អ្នកទាំងអស់គ្នាបាទអញ្ចឹងខ្ញុំសុំស័យបន្តិចចុះអ្នកទាំងអស់គ្នាបាទហើយប៉ុន្តែមិនមែនជាការសើចចំអកទេអ្នកទាំងអស់គ្នាបាទហ្នឹងហើយគេអរគុណច្រើនអ្នកទាំងអស់គ្នាដែលបានចូលមកទស្សនានៅវីដេអូមួយនេះហើយវីដេអូមួយនេះក៏គ្រាន់តែជាការចែករំលែកនៅចំណេះដឹងបន្តិចបន្តួចដែលខ្ញុំមានតែប៉ុណ្្នឹងអ្នកទាំងអស់គ្នាបាទហ្នឹងហើយអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe Channel ខ្ញុំម្នាក់មួយផងដើម្បីទទួលបាននៅគេហៅចំណេះដឹងផ្សេងៗទាក់ទងជាមួយនឹងផ្នែកព័ត៌មានវិទ្យាអ្វីដែលខ្ញុំចេះគឺខ្ញុំនឹងបង្ហាញខ្ញុំអត់លាក់ទេអ្នកនរគ្នាបាទហើយនេះខ្ញុំមានគ្រប់មួយគឺគ្រប់ចែករំលែក IT ដែលខ្ញុំបានចอยអ្នកនរគ្នាបាទហើយថ្ងៃនេះពិសេសមែនទែនបាទអ្នកនរគ្នាបាទហ្នឹងហើយខ្ញុំទៅឃើញផងមិន1ម៉ោងមុនបាទអ្នកនរគ្នាគឺកាប់ទៅខ្ញុំមិនមែនចំអកឬក៏ថាឲ្យគិតនោះទេគ្រាន់តែនេះគឺជាការបង្ហាញឲ្យគិតដឹងបើសិនជាគិតបានមើលវីដេអូនេះហើយគាត់បាននិយាយថាគ្រាន់តែបងសួរអញ្ចឹងបងក៏ដឹងថាមិនមែនជា IT ដែរនឹងកណ្ដាលអញ្ចឹងអាហ្នឹងអ្នកដែលគិតយក screenshot ពីបងគេពេចពិសិដ្ឋមកហ្នឹងគិតបានផុសនៅក្នុងចែកគ្នានិយាយ IT បាទអ្នកគេបានឃើញចែកគ្នានិយាយ IT 1ម៉ោងដែរអញ្ចឹងក៏បាន screenshot មកថាគ្រាន់តែបងសួរអញ្ចឹងក៏ដឹងថាបងមិនមែនជាអ្នករៀន IT ដែរបាត់ទៅហើយចាំ project ខ្ញុំធ្វើហើយខ្ញុំនឹងឲ្យបងដឹងថា IT អាចធ្វើអ្វីបានខ្លះគេនិយាយអញ្ចឹងអានេះដូចគិតនិយាយឥឡូវខ្ញុំសុំរូបបន្តិចមកហ្នឹងហើយគិតសួរពេជ្រពិសិដ្ឋហ្នឹងក៏បានសួរណាហើយបងអីគេเป็นសាវងចិនហ្នឹងគិតបាន screenshot មកបាទអញ្ចឹងខ្ញុំគិតថាអាន comment នៅអ្នកទាំងអស់គ្នាបានដឹងទេគឺថាចេះខ្ញុំសុំសួរអ្នកកំពុងរៀនផ្នែក IT ឬធ្វើការផ្នែក IT តើផ្នែក IT អាចធ្វើអ្វីបានខ្លះឬចេះស្អីខ្លះខ្ញុំមើលសៀវភៅសរសេរកូដទាំង C++, C#, Java ចុចនិយាយតែការគណនាលេខអត់មានអីពិសេសផងបាទនិយាយទៅគិតអត់ដឹងគិតនិយាយថាអត់មានអីពិសេសផងបាទនេះអាចចំណុចពាក្យហ្នឹងគឺ IT គឺអត់បានការទេបាទគិតថាចង់និយាយថាគិតបើសិននៅក្នុងការនេះគិតចប់ថ្នាក់ទី12គិតចង់បន្តទៅកាន់បញ្ញាបត្រគិតនិយាយថាអាចរៀន IT គឺអត់បានការទេណាពាក្យខាងក្រោមគេថាអត់មានអីពិសេសផងបាទចឹងកន្លែងអត់មានអីពិសេសផងមានន័យថា easy សម្រាប់គាត់ហើយបាទហើយចឹងទៅគឺមាន comment 44 comment បាទអ្នកតើគេបានឃើញ comment 44 comment ហើយខ្ញុំមិនទាន់អាន comment ទេដល់គេចឹងអានេះក៏គិតអត់និយាយទៅគឺគិតសរសេរខ្ញុំដឹងថាគិតមិនមែនជានិស្សិតផ្នែក IT ហើយក៏គិតមិនបានដឹងអំពី IT ទេចឹងខ្ញុំគ្រាន់បង្ហាញបន្តិចទេគ្រាន់បង្ហើបបន្តិចថាផ្នែក IT ពាក្យថា IT មួយម៉ាត់គឺសំខាន់ណាស់មិនមានអ្នកណាចេះអស់ទេបាទនេះខ្ញុំនិយាយមកថាគ្មានអ្នកណាចេះអស់ទេបាទណា IT គ្មានអ្នកណាចេះអស់ទេបាទបើសិនជាអ្នកទាំងអស់គ្នាចេះអស់គឺថាប្រាក់ខែអ្នកទាំងអស់គ្នាគឺច្រើនមែនទែនបាទច្រើនមែនទែនហើយមិនបាច់ធ្វើការគេក៏អ្នកទាំងអស់គ្នាបានលុយចាយដែរនេះខ្ញុំគិតថាប្រាប់មួយម៉ាត់ទេ IT អ្នកទាំងអស់គ្នាបាទផ្នែកអីផ្សេង account គ្រប់គ្រងអត់បញ្ហាទេគឺស្រួលទេគ្រាន់តែគឺស្រួលទេតែ IT មិនមែនស្រួលទេក្រមមកថាក្រញយ៉ាងម៉ាត់ថាគឺមិនមែនស្រួលតាមអ្វីដែលយើងថាមើលឃើញទេណាបាទអ្វីតាមអូកាន់សភៅមកមើលទៅបាទចំពោះអ្នកអត់ចេះគឺគាត់និយាយត្រូវបាទគឺគាត់និយាយត្រូវថាមានអីគាត់តែមើលកូដមានស្អីបាទនេះគឺថាខ្ញុំក្រាបប្រោម៉ាត់ថា IT លំបាកណាស់អ្នកនរគ្នាលំបាកណាស់បាទតេតងជាមួយនឹង IT អ្វីដែលតេតង IT មិនមែនស្រួលទេបាទនេះក្រមាត់ថាមិនស្រួលទេបាទអ្នកនរគ្នាបាទហ្នឹងហើយឥឡូវខ្ញុំសុំអាន comment ទីបាទអ្នកនរគ្នាបាទហ្នឹងហើយនេះ comment បាទនេះឥឡូវខ្ញុំសុំមើល comment បងឈុនរទ្ធីគេថានៅពេលដែលគាត់អត់បានគិតនឹងយល់ថាអ្វីជា technology អញ្ចឹងហើយវាតូចណាស់សម្រាប់គាត់បាទអានេះគឺ comment ទេណាអានេះអង់គ្លេស I would appreciate you showing him your coming achievement and I hope you can change his ខ្ញុំអានណាខ្ញុំប្រែអ្នកល្ងងធ្វើចេះគេអ្នកល្ងងធ្វើចេះបាទគេថារៀនច្រើនគេបោកលេខបានគ្រប់គ្នាគូរៀនកុំអោយក្មេងៗមិនក្រោយបោកបានការពិតមិនមែនពាក្យហ្នឹងទេបាទពាក្យហ្នឹងក៏បងប្រុសគាត់និយាយថារៀនកុំអោយគេបោកបានមិនមែនហ្នឹងទេបាទគេអត់បោកយើងទេបាទ IT គេបង្ហាញតែប៉ុណ្្នឹងទេគ្រាន់ថាបើយើងចេះវាល្អចឹងអត់ចេះដែលបងនិយាយអញ្ចឹងវាល្អហើយនេះគ្រប់គ្នាគួររៀនកុំឲ្យក្មេងមិនក្រោយបោកបានគេអត់បោកជើងទេបាទអ្នកនរគ្នាគេអត់បោកទេបាទអ្នកគាត់មកប្រាប់ចឹងណាគេអត់បោកយើងទេបាទសំខាន់là យើងចេះទៅបាទដូចយើងបូកដកលេខចឹងណាបាទហ្នឹងហើយតែចេះបូកដកលេខទៅបានហើយហ្នឹង IT ដែរអ្នកនរគ្នាមិននឹងហើយរៀន IT គ្មានប្រយោជន៍ទេយ៉ាសុំមើលគេថាអីគេ
ស៊ីហួរឈុនគេថាមែននឹងហើយរៀន IT គ្មានប្រយោជន៍មើលតែ YouTube ចេញចម្លើយបាត់ហើយពេលផ្ទះដាច់ភ្លើងខលទៅអ្នករៀន IT បន្ទាប់មកអ្នករៀន IT ហេតុអ្វីមិនមើល YouTube ដំណើរការវិញហើយចាក់ដោត IT ដល់កឲ្យបាទបើគិតនិយាយអញ្ចឹងមិនដឹងថាគិតនិយាយលេងឬមួយក៏គិតនិយាយគេហៅថាដោយគិតអត់ដឹងពីគេហៅថាយើងខ្ញុំនិយាយចំគឺគុណសម្បត្តិនៃ IT បាទគិតមើលថា IT ទូចមែនទែនបាទហើយបងប្រុសម្នាក់នឹងសួរគេស្រី David Fix អត់សិតអីទេគេថាថា IT អាចផលិតដូចគ្នាបាទចឹងប៉ុន្តែអាចចឹងបាទអាចគេទៅសេកូដដើម្បីបញ្ជាយន្តហោះបញ្ជាបានណានឹងគឺ IT ដែរបាទវាតាក់ទងគ្នាបាទបើយើងអត់ចេះក៏ពិបាកដែរបាទ technology ចឹង IT គឺពាក្យអាម៉ាត់មកគឺថា information technology ចឹងពាក្យថា technology គឺច្រើនណាស់អ្នកនរបាទចឹងកុំគិតថាវាទូចទេឥឡូវខ្ញុំសុំគេថាបងប្រុសគេថាវាសនាកាយគេថាគ្នាមិនដឹងហើយគ្រាន់តែប្រាប់ទៅចាំបាច់ screenshot យកមកផលឌីគ្នាធ្វើអីអ្នកគេចេះខ្លាំងគេដាក់ខ្លួនណាស់បាទហើយនិយាយទៅរឿងគេដាក់ខ្លួនមិនដាក់ទេគេឥឡូវសម័យឥឡូវគេចេះគេខ្លាចថាអ្នកចេះធ្វើមិនចេះទេបាទហើយគេខ្លាចហ្នឹងណាប៉ុន្តែដោយសារតែអាពាក្យហ្នឹងវាបើយើងនិយាយចំពោះអ្នកដែលគិតមិនបានរៀន IT គិតថា IT ទូចណាបាទស្រួលមែនទេបាទណាពាក្យតែគិតនិយាយអញ្ចឹងទៅបើបងប្រុសគិត screenshot មកប្រាប់ហ្នឹងគឺល្អដែរដើម្បីឲ្យគ្នាយើង comment ប្រាប់ថា IT វាមិនមែនតូចដូចគិតនិយាយទេបាទគិតតែមើលសភៅចេះទេបាទបើគិតតែមើលសភៅចេះគេអត់រៀនបញ្ញាបត្ររៀន master ទេបាទទិញសភៅពីសាកលវិទ្យាល័យមកបាទគេលក់ទៅបាទគួយមើលចុះហើយខ្ញុំអាចធ្វើបានណាឥឡូវគេថាច័ន្ទភារាបងច័ន្ទភារាគេថាវាអាចជាសំណួរបែប complain ឬលេខសើចតែប៉ុណ្ណោះបាទអញ្ចឹងខ្ញុំក៏គិតអញ្ចឹងដែរគ្រាន់តែថាអ្នកដែលមិនបានរៀន IT បើគិតសិនតែគិតមើលឃើញនៅសំណួរកន្លែងគេថាហ្នឹងវាអាចដែលគិតបំរុងនឹងតទៅបញ្ញាបត្រគិតថា IT វាអត់មានប្រយោជន៍ទេហ្នឹងហើយឃើញណាអញ្ចឹងគាត់អាចគិតទៅផ្សេងព្រោះសម័យឥឡូវដូចអ្នកទាំងអស់គ្នាដឹងហើយថាសម័យ technology គឺ IT គឺនៅមុខគេហើយបាទអ្នកទាំងអស់គ្នាបើសិនតែយើងចេះប្រកបបាទចេះប្រកបបាទសំខាន់គឺចេះប្រកបបាទគេថាធ្វើ CIT ហើយនឹងអ្នករៀន IT និយាយចឹងហើយនេះគេដាក់ sticker មកនេះ comment របស់ខ្ញុំមកអនសផាន់គេថា IT មិនងាយដូចយើងគិតឡើយគ្រាន់តែប្រាប់ទេបាទនេះខ្ញុំក្រាបប្រាប់ថា IT មិនស្រួលដូចយើងគិតឡើយបាទហ្នឹងហើយក៏បើសិនជាបងពេញពិសេសគាត់បានឃើញវីដេអូនេះហើយជួយ comment ខាងក្រោមចុះខ្ញុំក្រាបប្រាប់បងថាIT គឺមិនមែនតូចទេបាទបើសិនជាបងចេះច្បាស់ផ្នែក IT គឺនិយាយចំប្រាក់ខែបងក៏ច្រើនឬមួយក៏បងអាចធ្វើការដោយខ្លួនឯងមិនចាំបាច់ធ្វើការឲ្យគេក៏បានដែររស់ស្រួលតែម្ដងបានអញ្ចឹងហើយអ្នកទាំងអស់គ្នាហើយវីដេអូនេះគឺមានតែប៉ុណ្្នឹងទេហើយចំណុចចុងក្រោយនេះគឺខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់គ្នាគិតថា IT នឹងគឺតូចមិនមែនដូចអ្វីដែលយើងគិតទេបាទអញ្ចឹងយើងគ្រាន់តែមើលថាកុំព្យូទ័រមួយយើងទិញមកគឺខាងក្នុងកុំព្យូទ័រនឹងវាតាក់ទង IT ទាំងអស់បាទឲ្យតែទិញកុំព្យូទ័រមកពោវាតាក់ទងជាមួយកម្មវិធីតែម្ដងបាទទូរស័ព្ទដូចគ្នាតាក់ទង IT ដូចគ្នាបាទតាក់ទង IT ដូចគ្នានិយាយទៅ IT គឺវាមានច្រើនវាមានច្រើនផ្នែកមាន web development design វាមានprogrammer មាន web design មាន build application ផ្សេងជាច្រើនទៀតអញ្ចឹងទៅមិនមែនស្រួលទេបើក្នុងករណីអ្នកទាំងអស់គ្នាចេះទាំងអស់ IT ខ្ញុំចេះ IT បើសិនតែអ្នកទាំងអស់គ្នានិយាយពាក្យថាម៉ាត់ថាខ្ញុំចេះ IT អ្នកទាំងអស់គ្នានឹងរស់ស្រួលតែម្ដងបាទសូម្បីតែការកាត់តវីដេអូបាទការកាត់តវីដេអូអាប់ឡូតចូល YouTube ក៏វាតាក់ទងជាមួយនឹង IT ដែរបាទការវាយ typing ពេលបក ABCD ក៏តាក់ទងជាមួយនឹង IT ដែរហើយដល់ខ្ញុំនិយាយអញ្ចឹងអាកូដលោតពេលបកហ្នឹងក៏គេសរសេរកូដដើម្បីឲ្យយើងវាយដែរអាហ្នឹងតាក់ទងជាមួយ IT តែបើសិនជាបងប្រុសគាត់ថា IT គឺតែមើលកូដ C សាប C អីបងគ្រាន់តែសរសេរកូដមួយ login form ចូលទៅកាន់ user ឬក៏សរសេរ user គេ login ហ្នឹងបងកញ្ញាញ់ខួរអង្គុយគិតបាត់ទៅហើយបាទទៅយើងសរសេរកូដយ៉ាងណាអញ្ចឹងណាអាហ្នឹងគឺយើងសរសេរកូដយើងអ្វីដែលយើងមើលឃើញគឺសិតតែកូដទាំងអស់ដោយ website ដែលបងបានឃើញអញ្ចឹងគឺគេមិនមែនសរសេរអក្សរឲ្យច្រើនដូចអញ្ចឹងទេណាគឺគេសរសេរកូដទាញពី database ទៅចូលលើ website អញ្ចឹងបើសិនជាយើងអត់ដឹងយើងគិតថាវាស្រួលប៉ុន្តែបើសិនជាយើងរៀនបាទយើងគិតថា IT មិនមែនតូចទេបាទឥឡូវ IT នៅក្នុងbank បាទនៅក្នុងធនាគារបាទនៅក្នុងធនាគារគឺ IT ឥឡូវចាំបាច់មែនទែនហេតុអីខ្ញុំនិយាយអញ្ចឹងគឺគេឥឡូវគេប្រើ app
app ABA អញ្ចឹងណាឧទាហរណ៍ ABA មកគេប្រើ app អញ្ចឹងណាអញ្ចឹង app ទាំងអស់ហ្នឹងមិនមែនអ្នក account ទៅសរសេរទេបាទគឺ IT គេសម្រាប់សរសេរដើម្បីបង្កើត app ហ្នឹងមកអញ្ចឹងបងគិតថា IT ស្រួលមិនមែនស្រួលទេសូម្បីតែបងយកកម្មវិធីគេមកប្រើក៏បងគិតថាយ៉ាប់បាត់ហើយអាហ្នឹងមិនយល់ដល់អ្នកដែលសរសេរកម្មវិធីផងអញ្ចឹងបងគិតថា IT ហ្នឹងវាគ្មានអស្ចារ្យទេអញ្ចឹងចំណុចដែលគេថាខាងក្រោមគឺដាក់ថាអត់មានអីពិសេសផងបាទត្រូវបាទអត់មានពិសេសទេសម្រាប់អ្នកចេះសំទោសសម្រាប់អ្នកដែលអត់ចេះគឺអ្វីទាំងអស់គឺអត់ពិសេសសម្រាប់គាត់ទេដូចជាអ្វីមួយដែលយើងមិនចង់បានអញ្ចឹងណាឧទាហរណ៍អ្វីមួយដែលយើងមិនចង់បានគេឲ្យគឺថាវាគ្មានសារៈសំខាន់ចំពោះគាត់ទេអញ្ចឹងណាអានឹងដូចគាត់និយាយអញ្ចឹងតែគាត់អត់ដឹងថាអ្វីដែលគេឲ្យនឹងវាសារៈសំខាន់ខ្លាំងប៉ុណ្ណាទេចឹងហើយវីដេអូនេះគឺខ្ញុំមានតែប៉ុណ្ណឹងហើយអរគុណច្រើនបងពេជ្រពិសិដ្ឋដែលបានប្រើពាក្យនេះគឺថាល្អមែនទេខ្ញុំគិតនឹងជួបមួយទេបាទខ្ញុំជួប comment នឹងមួយហ្នឹងហើយគេអរគុណច្រើនហើយកុំភ្លេចជាចុងក្រោយជួយ subscribe channel ខ្ញុំនាងមួយផងដើម្បីទទួលបានវីដេអូថ្មីបាយបាយ